បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះគឺបងប្អូនមាន100ស្នោតដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូនលេងប្រចាំថ្ងៃទៀតហើយណាបងប្អូនណាបាទចឹងទៅបាទមុននឹងមើលការផ្ទៀងផ្ទាត់នៅលទ្ធផលកាលពីម្សិលមិញហើយនឹងតម្រុយដែលបងប្អូនឲ្យណាបងប្អូនណាតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបាទសូមឲ្យបងប្អូនដែលគាត់មើលបាទសូមជួយចុច Subscribe ហើយនឹងរូបកណ្ដឹងឲ្យបងប្អូនផងម្នាក់មួយផងណាបាទហើយបើសិនជាគាំទ្របាទជួយចុច Like ដើម្បីការលើកទឹកចិត្តដល់បងប្អូនម្នាក់មួយផងដែរបាទចឹងទៅបងប្អូនយើងកុំឲ្យខកខានយូរយើងចូលទៅផ្ទៀងផ្ទាត់នៅលទ្ធផលកាលពីម្សិលមិញហើយនឹងតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញផងដែរណាបងប្អូនណាបាទហើយម្សិលមិញពេលម៉ោង 4:30 នាទីណាបងប្អូនណាបាទម្សិលមិញម៉ោង 4:30 នាទីគឺបងប្អូនឲ្យខ្ទង់បាទទម្លាក់ទៅដល់សមាជិកបងប្អូនគឺ85ណាបងប្អូនណាបាទ85នេះបាទប៉ុន្តែពេលថ្ងៃគឺវាចេញណាបងប្អូនណាគឺវាចេញ75 95បាទវាចេញចន្លោះលេខបងប្អូនណាបាទចេញចន្លោះលេខបងប្អូនមួយលេខបាទចឹងទេគួរស្ដាយមែនតើណាបងប្អូនណាសម្រាប់ម៉ោង 4:30 នាទីបាទគឺស្ដាយមែនតើបាទហើយសម្រាប់លេខ3ខ្ទង់វិញក៏ស៊ីមួយលេខផងដែរណាបងប្អូនណាបាទសម្រាប់លេខ3ខ្ទង់គឺវាចេញបាទប៉ោះសេណាបងប្អូនណាវាចេញ754តែបងប្អូនឲ្យ704ណាវាស៊ីមួយលេខទៀតបងប្អូនបាទសម្រាប់លេខម៉ោង 4:30 នាទីបាទវាចេញ754តែបងប្អូនឲ្យ704បាទចឹងស៊ីមួយលេខផងដែរបាទចឹងក៏បាទស្ដាយមែនតើណាបងប្អូនណាសម្រាប់កាលពីម្សិលមិញពេលថ្ងៃស្ដាយបាទស៊ីមួយលេខសម្រាប់លេខ2ខ្ទង់និងលេខ3ខ្ទង់បាទប៉ុន្តែលទ្ធផលពេលយប់គឺយើងបានលទ្ធផលល្អមែនតើណាព្រោះថាបងប្អូនឲ្យបានចូលពេលយប់បន្ថែមទៀតបាទចឹងទេបងប្អូនឲ្យ25 52ណាបងប្អូនណា25នេះ52បាទគឺចឹងទេបានកុនលេខណាគឺបងប្អូនឲ្យ25 52ប៉ោះ A និងប៉ោះ B បាទអញ្ចឹងវាចូលប៉ោះ A ណាបងប្អូនណាសម្រាប់លេខ25ហើយនិង52បាទអធិស្ឋានគឺលេខ52ណាបងប្អូនណាគឺ52បាទបងប្អូនឲ្យសមាជិក52បាទលេខម៉ោង 6:30 នាទីអញ្ចឹងវាបានចូលកន្លែងហ្នឹងបាទចូលកន្លែងហ្នឹងមួយលេខមួយក្រមណាបងប្អូនណាបាទហើយវាមានចូលលេខមួយក្របទៀតគឺ07ណាបងប្អូនណា07បាទអញ្ចឹងវាមាន2ក្របផងដែរសម្រាប់ពេលយប់ម៉ោង 6:30 នាទីប៉ោះ A ណាបងប្អូនណាបាទមាន52និងបាទ07អញ្ចឹងវាចូលបាទល្អមែនតើបាទហើយសម្រាប់លេខអូខ្ទង់បងប្អូនគឺមានចូលខ្ទង់0ណាបងប្អូនណាចូលខ្ទង់0បាទចូលខ្ទង់ខ្ទង់0បាទសម្រាប់ប៉ោះ A បាទចឹងបងប្អូនសម្រាប់ការផ្ទៀងផ្ទាត់របស់បងប្អូនកាលពីម្សិលមិញគឺមានប៉ុណ្ណឹងណាលទ្ធផលវាល្អគួរសមសម្រាប់ពេលល្ងាចបាទពេលល្ងាចគឺល្អគួរសមមែនទែនបាទហើយចឹងបងប្អូនណាដែលគាត់ចង់តាក់ទងបងសេវាលេងចូលសមាជិកជាមួយបងប្អូនណាដើម្បីបានលេខល្អនិងបញ្ជាក់ប៉ុសទៅដល់បងប្អូនក៏អាចតាក់ទងមកតាមរយៈលេខទូរស័ព្ទពីប្រព័ន្ធនេះណាបាទបងប្អូននឹងបញ្ជាក់ប៉ុសឲ្យបងប្អូនលេងប្រចាំថ្ងៃបាទហើយយើងលេងរយៈពេល1ខែពេញណាបងប្អូនណាបាទចឹងទៅអរគុណច្រើនចំពោះការតាមដានយើងទៅមើលតម្រុយដល់បងប្អូនធ្វើសម្រាប់ថ្ងៃទី19ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី19បាទគឺបងប្អូនឲ្យពីវេនដូចសពដងដែរណាបងប្អូនណាបាទតម្រុយឆ្នោតវៀតណាមគឺមានម៉ោង4និងម៉ោង6ណាគឺមាន2វេនបាទចឹងបងប្អូនជួយទស្សនាពីដើមរហូតដល់ចប់ផងព្រោះថាបងប្អូននឹងមានអ្វីដែលចង់ប្រាប់ទៅដល់បងប្អូនលេខពិសេសនិងលេខកុនលេខណាមានមួយក្របផងដែរថ្ងៃនេះបាទចឹងទេបងប្អូនគឺបងប្អូនហៅតែម្ដងណាបងប្អូនណាបាទគឺមានលេខដំបងគឺមាន64បាទ72បាទ15 12បាទនឹង84ណាបងប្អូនណា84បាទហើយសម្រាប់ដែលបងប្អូនចង់ឲ្យបងប្អូនយកទៅកុនលេខគឺមានបាទ72ណាបងប្អូនណាបងប្អូនយកទៅលេងគឺមេតាយកទៅកុនលេខផងណា72បាទ
ให้สำหรับเลขพิเศษคือเมียนมากรอบนะคือโฟนดำเละ64มาเลขพิเศษบางคนนายโยตัวเลงกลเป่านะ A B C D บาทให้สมบัติเจนะจมพูสมาชิกคือโฟนบัติเจเป่าออยเลงต่อปีกรอบใบต่อใบกรอบเต็มนะคนนะสำหรับสมาชิกบาทให้สำหรับเลขโอตงก็เมียนปีกรอบของใดบาทคือเมียนโอตงจัดบาทโอตง8นะคนนะตงจัดหนึ่งตง8บาทให้สำหรับเลขใบตงก็เมียนปีกรอบบาทปรำเปิลมาเพย์ผมมวยบาทหนึ่งปรำมวย43 ใบบาทบางปอนายโยตะกลเลขนะยังได้บกป้อบานเลขบานถึงไงถึงยกโดยเนียนะคนนะบาทจึงเตะกับทัวร์นำรอยระบบปอนก็มีปัญหาไอนะเอาปอนไอเราโยตะเลขบานสำหรับนำรอยไงนี้ก็เวียเพียร้อยละบาทละกูซ้อมโดยแต่ปอนเอาสอบดองได้บาทจังเตอร์บางโฟนาในคอจองเตะตองบองสวาโดยโฟนเย่ขังเลยนะเตะตองตามระยะเลยตูสับปีบฟอนในบ้านบาทบางโฟนาเล่นเจียชาติกับบ้านเล่นเจียนกนงเลยตูสับกับบ้านได้นะคือโฟนเมียนการในน้อมนำไปบาทโจเล่นอยู่มือโฟนบาทจังออกคนจะร้านจมูกการตามดานประจำง่ายระบบบองโฟนบาทจังโฟนสมจุ่มเรียบเลี้ยจูบเนี่ยนกไทยสายตัวต่อเตียนนะ